បានស្គាល់អតសញ្ញាណនៅក្នុងករណីបាញ់សម្លាប់សងសាខ្លួនរួចកបបាញ់ខ្លួនឯងតាមក្រោយនៅខណ្ឌសែនសុខរាជធានីភ្នំពេញបរិសគឺជាមេទេវីរីអែនារីរងគ្រោះគឺជាអ្នករកស៊ីលក់អនឡាញហាងពេជ្រដាណ Atri មានលក់ពេជ្រមានិងផ្លាកទីនគ្រប់ប្រភេទហាងពេជ្រដាណ Atri ទិញស្រួលលក់ស្រួលអាហារបំប៉ុនស្រ័យសមុទ្រធម្មជាតិ NNP ចំន <pegar public laborations> ួនដ៏រាងកាយឲ្យមានធម្មពលនិងសុខភាពរឹងមាំស like <karaoke> ារ <ination that kids know goodbye> ាយសមុតធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់សម្លេចត្បាល់ត្រជាកូនក្មេងនិងមនុស្សចា Baby Cherry ជាផលិតផលស្តង់ដានិងមានគុណភាពខ្ពស់កាន់តែពិសេសសម្លេចត្បាល់ត្រជា Baby Cherry ក៏មានឆ្នោតកោដើម្បីផ្សងយករង្វាន់ភ្លាមភ្លាមផងដែរដែលរង្វាន់រួមមានដូចជាមីកង្ហានិងលុយសុទ្ធជាច្រើនរង្វាន់អតិថិជន អាចស្វែងរកផលិតផល Baby Cherry ដែលមានដាក់លក់នៅផ្សារ Olympic និងផ្សារ Orisey ស្នងការនគរបាលរាជធានីភ្នំពេញលោកអូដាំស្នេយអាចជួនណរិនបានបច្ចាក់ថាករណីបាញ់សម្លាប់នៅខណ្ឌសែនសុខនោះបរិះជាមេធាវីរីអាយនារីរងគ្រោះដែលជាសងសាគឺជាអ្នកប្រកបរបររកស៊ីតាម Online លោកអូដាំស្នេយស្នងការបានបច្ចាក់ថាករណីនេះ កាត់ឡាននៅវេលាម៉ោង8:40នាទីយប់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2024នៅតាមផ្លូវលេខ1966ភូមិទំនប់សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកអ៊ំសុណេយអាចជូនរិនបានបន្តទៀតថាបរិសុររងគ្រោះគឺមានឈ្មោះថាទូចវឌ្ឍនៈជាមេធាវីរីឯនរីរងគ្រោះមានឈ្មោះថាអែមស៊ីវីដេតអាយុ26ឆ្នាំមុខរបរជាអ្នកលក់អនឡាញ លោកបានបន្តឲ្យដឹងទៀតថាបរិះដែលបានបាញ់សម្រាប់សង្សាខ្លួនហើយក៏បានបាញ់ចំក្បាលខ្លួនឯងដែលប្រើកំភ្លើងគ្លីម៉ាក C Z P 07និងបានរកឃើញសម្បកក្របចំនួន5ក្រៅកាត់កំពុងសមាជិកបានចុះទៅពិនិត្យនៅនៅកន្លែងកាត់ភ្លាមភ្លាមផងដែរបាទបងប្អូនវីដេអូកាមេរ៉ាសុវត្ថិភាពបាទដែលថតបានគឺថាគាត់ចុះពីលើឡានមកខាងស្រីចុះមុនណាបាទខាងស្រីជិះឡាន Ford ពណ៌ស Ford EcoSport ដល់ពេលខាងប្រុស GM6 ពណ៌ខ្មៅមកពីក្រៅដល់ពេលខាងស្រីចុះបើកទ្វារពីលើរថយន្តមកខាងប្រុសក៏បើកទ្វារពីលើរថយន្តដូចគ្នាបាទបន្ទាប់មកក៏ខាងប្រុសដកកំភ្លើងបាញ់ទៅខាងនារីដែលជាសំសាជាអ្នករកស៊ីអនឡាញបាទដួលមួយគ្រាប់បន្ទាប់មកក៏ថែមគ្នាទៀតបាទហើយគាត់ក៏បានបាញ់ខ្លួនគាត់បាទតាមក្រោយ អីមិនដឹងថាតើហិណាយន័យទេបងប្អូនតាក់តងទៅនឹងរឿងរាយខ្លួននេះណាបាទជាសងសានឹងគ្នាហើយមិនដឹងថាតើមានរឿងអីទេបានបានជាឈានទៅដល់ការសម្រាប់ចិត្តបាគិតគ្លៃបែបនេះទាំងដែលខ្លួនគាត់គឺជាអ្នកដែលរៀនរៀនបានជ្រេចច្រេះបករហូតដល់តាជាមេធាវីណាបងប្អូនណាมันមិនមែនតិចទេมันមែនធម្មតាទេព្រមឹកមានព័ត៌មានអាប់ដេតបឋមទៀតខ្ញុំបានធ្វើការជាជំរុញដល់លោកអ្នកបានជ្រាបនៅពេលក្រោយជាបន្តបន្តទៀតនៅក្នុងករណីនេះសូមអរគុណនិងសូមគោរពលា